Bà chuẩn bị số của mày bằng phốn. Ok, video đấyខ្ញុំចង់ចែករំលែកទៅកាន់បងប្អូនទាំងអស់គ្នាពី function ផ្សេងៗនៅក្នុងការប្រើប្រាស់នៅក្នុងកម្មវិធី CapCut ដែលជាកម្មវិធីមួយដែលយើងប្រើសម្រាប់ការកាត់តវីដេអូនិងការ edit ទៅលើរូបភាពផ្សេងៗផងដែរអូខេដើម្បីឲ្យបានដឹងកាន់តែច្បាស់សូមបងប្អូនចូលមកមើលទៅលើកម្មវិធី CapCut នេះទាំងអស់គ្នាដើម្បីយើងដឹងថានៅក្នុង function របស់ CapCut ហ្នឹងគឺមានអ្វីខ្លះនៅក្នុងការប្រើប្រាស់អូខេជាដំបូងបងប្អូនបើកទៅលើផ្ទាំងកម្មវិធីរបស់ទូរស័ព្ទបងប្អូនមកបន្តមកទៀតបងប្អូនចុចទៅលើកម្មវិធី CapCut អូខេឥឡូវបងប្អូនចុចមកលើកម្មវិធី CapCut មកគឺនៅក្នុងផ្ទាំងនេះវាបានបង្ហាញហើយថាកម្មវិធី CapCut យើងមាន function អ្វីខ្លះសម្រាប់ការប្រើប្រាស់ដែល function ទី1ដែលយើងមានឈ្មោះថា AutoCut អូខេនៅក្នុង AutoCut នេះគឺជាផ្នែកមួយដែលសម្រាប់ការកាត់តវីដេអូឬក៏រូបភាពគ្រាន់តែយើងចុចបញ្ចូលទៅលើវីដេអូឬក៏រូបភាពណាមួយគឺកម្មវិធីហ្នឹងគឺវានឹងអូតូសម្រាប់ការកាត់តឲ្យយើងប្រើប្រាស់ផងដែរអូខេអាហ្នឹងគឺប្រើ free ទេអត់មានអស់លុយទេគឺយើងអាចប្រើការបានទី2គឺ remove background អូខេ remove background គឺយើង remove background នៅខាងក្រោយដូចនៅក្នុងកម្មវិធីនេះផងដែរគឺយើងកាត់យកតែរូបយើងទេហើយចំណែក background គឺយើងកាត់ចេញគឺយើងអាចផ្លាស់ប្ដូរ background បានយើងអាចយកជារូបសញ្ញាដែលយើងបានថតហើយយកមកប្រើការក៏បានឬក៏យើងអាចជ្រើសរើសនៅក្នុងកម្មវិធីរបស់ CapCut ផងដែរអូខេទៅលើនេះ remove background ទី3ដែលយើងមានឈ្មោះថា photo editor អូខេនៅក្នុង photo editor នេះគឺយើងសម្រាប់ edit ទៅលើរូបសញ្ញាអូខេនៅក្នុង photo នេះគឺយើងមាន function បន្ថែមច្រើនដែរតែយើងទីមួយយើងមាន size យើងអាចជ្រើសរើសបានទំហំបដិវិឈរឬក៏បែបណាដែលបងប្អូនស្រឡាញ់ហើយយើងប្រើឲ្យត្រូវទៅតាម social media ផ្សេងៗទី2ដែលយើង tag នេះយើងអាចសរសេរជាចំណងជើងឬក៏ជាអក្សរអីនៅលើរូបសញ្ញារបស់យើងបន្ថែមផងដែរទី3យើងមាន shape នេះគឺទ្រង់ទ្រាយដែលយើងអាចជ្រើសរើសបានហើយមួយទៀត enhance by AI enhance AI នេះគឺយើងត្រូវការឲ្យវាបញ្ចូលបន្ថែមដោយ AI ហើយ sticker យើងអាចជ្រើសមកយើងអាចដាក់បន្ថែមទៅលើចំណុចណាមួយដែលយើងចង់បន្ថែមនៅក្នុងរូបថតរបស់យើងផងដែរហើយ add photo យើងចង់ថែមរូបថតពី3សន្លឹកបន្ថែមទៀតក៏បានយើងដាក់ជាមួយគ្នាឬក៏បងប្អូនចង់ដាក់តែមួយសន្លឹកនេះក៏បានផងដែរមួយចំណុចទៀតគឺយើងមានពាក្យ adjust នៅក្នុង adjust នេះគឺយើងតទៅនឹងការយើង edit ទៅលើពន្លឺ color ឬក៏ទ្រង់ទ្រាយឬក៏បន្ថែមចំណុចណាមួយដើម្បីឲ្យរូបភាពយើងកាន់តែស្រស់ស្អាតជាងមុនផងដែរអូខេនៅក្នុង adjust នេះគឺមានច្រើនមាន template មាន shadow មាន tint នឹងបងប្អូនអាចចូលទៅលម្អិតនៅក្នុងហ្នឹងហើយយើងអាចជ្រើសរើសសម្រាប់ការប្រើប្រាស់ទៅលើមួយណាមួយក៏បានដែរអូខេនៅចំណុចមួយទៀតគឺ filter នេះគឺយើងអាចជ្រើសរើសគឺ mode នៃការពន្លឺឬក៏ទៅលើរូបភាពផ្សេងៗដែលយើងចង់ប្រើប្រាស់នៅក្នុងកម្មវិធី CapCut នេះគឺមានច្រើនបងប្អូនអូខេមួយទៀតគឺ background នេះយើងចង់បន្ថែមពីខាងក្រោយឬក៏យើងចង់ដាក់នៅជាមួយគ្នាក៏បានដែរទៅលើ background នេះគឺមានច្រើនយើងមានទាំង color មានអីយើងអាចជ្រើសរើសបានសម្រាប់បងប្អូនអូខេទៅលើចំណុចមួយទៀតអូខេយើង text to image អូខេ text to image នេះគឺជាកម្មវិធី AI មួយដែលយើងប្រើសម្រាប់សរសេរជាអត្ថបទឬជា prompt មួយដើម្បីបង្កើតជារូបភាពដែលនៅក្នុងកម្មវិធី CapCut យើងមិនបាច់ចាំចូលនៅក្នុង website ក៏បានដែរគឺយើងអាចប្រើការនៅក្នុង CapCut ប៉ុន្តែបើសិនជាបងប្អូនប្រើលើសចំនួនកំណត់គឺបងប្អូនត្រូវចុះឈ្មោះនៅក្នុងការប្រើប្រាស់គឺយើងត្រូវការចំណាយលុយមួយទៀតកាមេរ៉ា
camera នេះយើងអាចថតជាវីដេអូក៏បានឬក៏ជាសញ្ញាក៏បានគឺយើងមិនបាច់ចាំមានវីដេអូពីខាងក្រៅមកក៏បានដែរគឺយើងថតជាសញ្ញាឬក៏វីដេអូភ្លាមតែម្ដងអានេះអាស្រ័យលើការចង់ប្រាប់បងប្អូនទេប៉ុន្តែកម្មវិធីដែលយើងថតនេះគឺកាមេរ៉ាវាអត់សូវស្អាតដូចកាមេរ៉ា original របស់យើងផងដែរចំណុចមួយទៀតគឺ product photo អូខេនៅក្នុង product photo គឺវាមាន mode ច្រើនដែលយើងប្រើប្រាស់ប៉ុន្តែនៅក្នុងនេះគឺយើង pro គឺយើងត្រូវការចំណាយលុយហើយនេះគឺយើងប្រើសម្រាប់ជា banner ជាអីផ្សេងៗនៅក្នុងការប្រើប្រាស់អូខេយើងមាន mode ច្រើនយើងអាចជ្រើសបានបើសិនបងប្អូនចង់សាកល្បងប៉ុន្តែនេះខ្ញុំអត់សាកល្បងទេដោយសារនេះអស់លុយអូខេយើងថយមកទៀតគឺ AI poster អូខេនៅក្នុង AI poster នេះវាមានតម្រង់ຂະຫນាតផ្សេងៗនៅក្នុងវាដែរយើងប្រើសម្រាប់នៅក្នុងការធ្វើជា banner ឬក៏ជាផ្ទាំងអីផ្សេងៗដូចផ្ទាំងពាណិជ្ជកម្មឬក៏ផ្ទាំងអីដែលយើងដាក់ជាប៉ាយឬអីហ្នឹងសម្រាប់អាជីវកម្មគឺយើងមាននៅក្នុងនឹងដែរហ្នឹងជាការរចនានៅក្នុងកម្មវិធី CapCut នៅពេលបងប្អូនបំពេញមកអាហ្នឹងយើងមានខ្សែយើងមាន category យើងមានបំពេញអីទាំងអស់អញ្ចឹងអានេះយើងអាចប្រើនៅក្នុងការ boot ឬក៏ជាការផ្សព្វផ្សាយអ្វីមួយទៅលើផលិតផលរបស់បងប្អូននៅក្នុង online បានផងដែរអូខេនៅក្នុងចំណុចមួយទៀត AI model នេះគឺជាកម្មវិធីមួយដែលយើងប្រើប្រាស់សម្រាប់ផ្លាស់ប្ដូរទៅលើរូបសម្លៀកបំពាក់ឬក៏ទម្រង់អីផ្សេងៗគឺយើងអាចប្រើជំនួសបានជាមួយ AI model អូខេបើសិនជាបងប្អូនមានរូបថតឬក៏ជាអីយើងអាចបន្ថែមមកអូខេយើងអាចជ្រើសរើសមកសាកល្បងរូបថតមួយមកគឺយើងចង់បដូរទៅលើសម្លៀកបំពាក់ឬក៏អីផ្សេងៗគឺយើងអាចរើសបាននេះបងប្អូននេះអូខេយើងមានទាំងបរិសុទ្ធទាំងស្ត្រីអូខេគឺស្អាតបែបshoot អូខេទៅលើចំណុចមួយទៀតគឺ tag image ឬហើយគឺ capture នេះគឺយើងប្រើសម្រាប់យើងជ្រើសរើសទៅលើរូបភាពឬក៏អ្វីមួយមានន័យថាគឺយើងបញ្ចូលជាវីដេអូបន្ទាប់មកបងប្អូនបន្ទាប់ពីការមើលហើយបងប្អូនចុចចាប់អារម្មណ៍ទៅលើចំណុចណាមួយដែលយើងចង់ថតជាសន្លឹកអញ្ចឹងយើងអាចប្រើជា capture ប្រៀបដូចយើងថតរូបផងដែរនៅក្នុងនេះអូខេឥឡូវយើងថយមកវិញមកព្រោះយើងអត់ត្រូវការប្រើប្រាស់ទេ retouch ក៏មិនខុសគ្នាប្រហែលដែរបងប្អូនអូខេយើងមានរូបភាពមួយបន្ទាប់មកបងប្អូនទាញរូបភាពចូលបន្ទាប់មកបងប្អូនចង់បដូរទ្រង់ទ្រាយអូខេឬក៏ color ឬក៏រចនា mode ផ្សេងអីគឺយើងអាចប្រើ retouch បាននៅក្នុងនេះយើងមាន face មាន body អីគឺយើងអាចជ្រើសរើសកែកុនមានថាយើងយករូបភាពយើងយកមកសម្រាប់កែច្នៃទៅធ្វើបន្ថែមទៅលើ background ឬក៏ mode អីផ្សេងនៅលើក្នុង retouch គឺយើងអាចផ្លាស់ប្ដូរបានអូខេចំណុចមួយទៀតបងប្អូនគឺទៅលើ auto caption នេះគឺយើងការដាក់ជាចំណងជើងឬក៏ជាអ្វីមួយនៅលើវីដេអូរបស់យើងគឺយើងមិនចាំបាច់សរសេរនៅលើហ្នឹងទេគឺយើងប្រើ auto caption តែម្ដងនៅក្នុងចំណុចមួយទៀតគឺ time prompter អូខេ time prompter នេះគឺប្រៀបដូចនេះដែរគឺជាអត្ថបទមួយដែលយើងប្រើយើងសរសេរនៅលើហ្នឹងបន្ទាប់មកបងប្អូនអាចជ្រើសរើសយកប្រមាណវិនាទីឬក៏3វិនាទីឬក៏15វិនាទីអូខេនៅក្នុងអត្ថបទហ្នឹងមួយយើងអាចមានជារូបភាពមកដាក់លើហ្នឹងមកអូខេយើងសាកល្បងអូខេយើងតើតើនឹង time prompter នេះគឺយើងអាចប្រើវាបានដើម្បីទាញជារូបភាពឬក៏ជាអ្វីផ្សេងៗក្នុងការប្រើប្រាស់ផងដែរបងប្អូនចំណុចចុងក្រោយគឺ image enhancement អូខេ image enhancement អូខេនៅក្នុងចំណុចនេះដែរគឺការកែច្នៃទៅលើរូបភាពចាស់របស់យើងដើម្បីយកមកកែច្នៃឲ្យមានគុណភាពនិងពណ៌និងតើតើនឹងពន្លឺអីយើងមើលទៅវាស្រស់ស្អាតជាងមុន
បើសិនជាបងប្អូនមានរូបភាពចាស់ៗឬអីយើងអាចយកមកកែច្នៃយើងអាចអាប់ដេតរូបភាពរបស់យើងទៅជា HD ឬក៏ UHD ប៉ុន្តែនៅក្នុង function នេះគឺយើងត្រូវការចុះឈ្មោះក្នុងការប្រើប្រាស់គឺយើងត្រូវការចំណាយលុយអូខេប្រហែលចំណុចនេះគឺបងប្អូនគួរតែចាប់អារម្មណ៍នៅក្នុងកម្មវិធីរបស់ CapCut ព្រោះវាមានសារៈសំខាន់ណាស់សម្រាប់ការកាត់តទៅលើវីដេអូផ្សេងៗរបស់បងប្អូនបើសិនជាបងប្អូនមានជំនាញនៅក្នុងការកាត់តនៅក្នុងផ្នែកណាមួយពិតជាមានភាពងាយស្រួលសម្រាប់បងប្អូនសម្រាប់ការប្រើប្រាស់នៅក្នុងបណ្ដាញសង្គមឬក៏ការអាប់ឡូតជាការរកចំណូលពីការផលិតមាតិកាផ្សេងៗអញ្ចឹងបងប្អូនត្រូវមានជំនាញទៅលើការកាត់តហើយបងប្អូនអាចជ្រើសរើសបានទៅលើ app CapCut នេះគឺវាមាន function ច្រើនសម្រាប់បងប្អូនក្នុងការប្រើប្រាស់បាទអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូរបស់បងប្អូនទាំងអស់គ្នាកុំភ្លេចជួយ Subscribe Channel ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតបាទសូមអរគុណ